សួស្តីស្វាគមន៍មកកាន់ Channel រៀនអាន English ជា Channel បង្រៀនភាសាអង់គ្លេសថ្ងៃនេះយើងមករៀនអំពីកិរិយាសព្ទដើមហើយនឹងកិរិយាសព្ទពិសេសមួយគេហៅថា verb មួយនឹងអានថា pressure verb កិរិយាសព្ទដើមរបស់វាគឺយើងអានថា get មានន័យថាទទួលដូចទៅជា pressure verb កិរិយាសព្ទពិសេសយើងអានថា get up ពាក្យ get បូកជាមួយពាក្យ position up បូកចូលគ្នាយើងអានថា get up get ប្រែថាទទួល up ប្រែថាឡើងតែពេលអត្ថន័យបូកចូលបូកសរុបយើងអានថាក្រោកទីដេក get on ឡើងលើ get off ចុះពី look off look for ប្រែថារកមើល look ប្រែថាមើល look for រក look after មើលថែ look take off ដកចេញពី put on put ប្រែថាដាក់ on ប្រែថាលើយើង put on ប្រែថាពាក់ឬក៏ស្លៀក take off ដោះចេញនេះដូចជាដោះអាវដោះចេញ turn on ប្រែថាបត់ on ប្រែថាលើប៉ុន្តែពេលបូកចូលគ្នាយើងអានថា turn on ប្រែថាបើកពាក្យបើកគឺសំដៅលើការបើកភ្លើងបើកអគ្គិសនី turn យើងប្រែថាបត់បូកជាមួយពាក្យ off ប្រែថាបិទ turn off បិទសម្រាប់ការបិទភ្លើងឬបិទនិយាយអំពីអគ្គិសនី give យើងប្រែថាឲ្យ up យើងប្រែថាឡើងពេលយើងអានថា give up យើងប្រែថាបោះបង់ come ប្រែថាមក back ប្រែថាខ្នងពេលបូកចូលគ្នាអានថា come back ត្រឡប់មកវិញ go out go យើងប្រែថាទៅ out យើងប្រែថាក្រៅយើងអានថា go out ចេញក្រៅ come យើងអានថា come ពាក្យ come ប្រែថាមក in ប្រែថាក្នុង come in ចូលមកក្នុង find យើងប្រែថារក out យើងប្រែថាក្រៅ find out ប្រែថារកឃើញឬស្វែងយល់ work out យើងប្រែថាធ្វើការ out ប្រែថាខាងក្រៅ work out ប្រែថាហាត់ប្រាណ take យើងអានថាយក care យើងខលអានថាខ្វល់ពេលយើងអានថា care ប្រែថាថែរក្សាឬប្រយ័ត្នខ្លួន run out of run យើងប្រែថារក out យើងប្រែថាក្រៅ off យើងប្រែថានៃ run out of ប្រែថាអស់ឬក៏អស់ស្តុក run out of អស់ set យើងប្រែថា set up រៀបចំឡើងវិញ set ប្រែថាកំណត់ up ប្រែថាឡើងពេលយើងអានថា set up ប្រែថារៀបចំឡើងវិញ clear cheer up លើកទឹកចិត្តឬសប្បាយចិត្តឡើងវិញ